អូខេសួស្តីទាំងអស់គ្នាអញ្ចឹងខ្ញុំធ្វើវីដេអូទី2ភាសាល្ងាយវិញខ្ញុំបានតេស្តស្ពីតអ្នកទាំងអស់គ្នារួចរាល់ហើយគឺឃើញថាសុខាគាត់វាយលឿនជាងគេចំណែកអ្នកផ្សេងទៀតគឺដោយសារតែយើងខ្វះជើងខ្វះដៃនៅអក្សរមួយចំនួនអញ្ចឹងយើងវាយនៅយឺតបន្តិចហើយអង់គ្លេសគឺអូខេបើតែខ្មែរវិញរៀងយឺតហើយអ្នកខ្លះក៏មិនទាន់វាយការដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងចូលមកដល់កម្មវិធីហើយខ្ញុំប្រាប់លម្អិតម្ដងទៀតតើតើជាមួយនឹងកម្មវិធីវាយឯកសាររបស់ពួកយើងនឹងវិញខ្ញុំគ្រាន់តែតេស typing ទេអត់បានប្រាប់បរិញ្ញាបត្រអីទេអូខេអញ្ចឹងយើងមើលមេរៀនរបស់យើងតិចហើយខ្ញុំផ្ញើឯកសារនឹងឲ្យហើយអញ្ចឹង word យើងអត់និយាយថាវាជាអីណា word នេះគឺកម្មវិធីនិយាយមួយម៉ាត់ឲ្យខ្លីគឺកម្មវិធីសម្រាប់វាអត្ថបទធ្វើឯកសារផ្សេងៗណាយើងអត់និយាយហោះហើយទៅតាមយន្តន័យវាទេហើយរបៀបចូលកម្មវិធីក៏ខ្ញុំបានប្រាប់ខ្លះខ្លះដែរមានច្រើនរបៀបគឺយើងចុចប៊ូតុង start នេះហើយយើងរើសកន្លែង all program នេះយើងអាចមើលឃើញដូចគ្នាអូវាមកខាងក្រោមមកអ្នកទាំងអស់គ្នាអូវាអាស្រ័យទៅលើនេះដែរអាស្រ័យទៅលើប្រភេទ computer ដែរណា computer ខ្លះយើងរកមិនងាយឃើញទេរកបែបអញ្ចឹងអាតាមវិធីដែលគេដាក់ហ្នឹងគឺរកងាយឃើញទេនេះ Microsoft 2013ចុចពីលើវាហើយយើងរកទៅមើលទៅមើលវាទៀតបើយើងឃើញណាអញ្ចឹងខ្ញុំថាប្រើវិធីហ្នឹងគឺពិបាកចូលណាស់គឺខ្ញុំឲ្យអ្នកនរគ្នាបើកនៅវិធីមួយទៀតដែលអ្នកនរគ្នាចុចនៅ on screen keyboard នេះណាហើយអ្នកនរគ្នាចុចរូបមួយនេះ window key នេះជាមួយនឹងអក្សរ A មកវានឹងចេញអក្សរផ្ទាំងមួយមិនចេះហើយនៅក្នុងផ្ទាំងហ្នឹងអ្នកនរគ្នាវាយអក្សរ W I N W O R ឌីវាយតែម្ដងវាជាប់នឹងរហូតហើយហើយ enter មកគឺមកចុច OK នេះក៏បានដែរវានឹងបើកកម្មវិធី Word មកណាហើយយើងយកប្លែងអញ្ចឹងវានឹងធ្វើការបើកការធ្វើបែបហ្នឹងវាល្អដោយសារតែពេលខ្លះគឺយើងរកវាមិនឃើញទេនៅក្នុងនេះនៅក្នុងផ្ទាំង desktop នេះយើងរកវាមើលឃើញមិនដឹងកម្មវិធី Word ហ្នឹងនៅកន្លែងណាហើយវាល្អគឺយើងអាចទាញវាទម្លាក់ចុះក្រោមចូលដូចខ្ញុំចឹងទាញវាទម្លាក់ចុះក្រោមហ្នឹងតែម្ដងងាយស្រួលណាដើម្បីទាញកម្មវិធីណាទម្លាក់គឺងាយទេយើងគ្រាន់តែចាប់វាឲ្យជាប់ទាញវាទម្លាក់មកតែម្ដងអញ្ចឹងវានឹងជាប់នៅទីនោះហើយនេះដូចជា Telegram Open Office អញ្ចឹងយើងចាំងទាញបានកម្មវិធីមួយហ្នឹងទម្លាក់ចូលយើងចុចម៉ៅស្ដាំមកជាប់ទាញវាទម្លាក់មកអញ្ចឹងវានៅក្នុងនឹងស្ដាប់តែម្ដងចង់បើកវាចុចពីលើវាទៅនេះវិធីបើកតែអ្នកទាំងអស់គ្នាអាចបើកបានច្រើនរបៀបដោយសារតែខ្ញុំយកកម្មវិធី Word ហ្នឹងយកទៅដាក់លើ Desktop អស់ហើយអញ្ចឹងគ្រាន់តែចុចពីលើ Desktop ហ្នឹងមកទីហោះយើងឃើញ Word ហ្នឹងនៅកន្លែងណាអានេះខ្ញុំដោះចោលនេះ Word នេះចុចទៅលើវាពីរដងទៅវាបើកហើយប្រើបានដូចគ្នាហើយអស់ហើយនៅក្នុងនេះ2010 Tool មួយទៀតគឺតាក់ទងជាមួយនឹង Tool Tool គេមានឈ្មោះរបស់គេដើម្បីស្រួលនិយាយគ្នាអញ្ចឹងមើលអា Tool ដែលយើងចុចនេះគេហៅថា tool menu control អញ្ចឹងនេះ quick access តែជាទូទៅវាគ្រាន់តែជាឈ្មោះដើម្បីងាយចងចាំទេថាណាគេណាគេអញ្ចឹងណា quick access នេះវាចូលលឿនអញ្ចឹងហើយ title bar ចំណងជើងហ្នឹងណាខ្លីហ្នឹងគឺដាក់ចំណងជើងដាក់រូបនេះតាមស្អីច្បាស់បន្តិចribbon tape គឺតាក់ទងជាមួយនឹង tape home tape អីរបស់យើងណាហើយខ្លីនេះគឺសម្រាប់ចេញទៅឯកសារផ្សេងទៀត minimize អញ្ចឹងខ្លីនេះធ្វើវាឲ្យធំ maximum ហ្នឹងហើយកន្លែងនេះគឺបិទតែម្ដងគឺខ្វែងហ្នឹង
ចឹងគ្រាន់ស្គាល់វាសម្រាប់ធ្វើអីធ្វើអីអានអក្សរខាងក្រោមនេះបានណា maximum minimize close សម្រាប់ធ្វើអីអានបន្ថែមដល់ខ្លួនឯងហើយមួយទៀតនោះគឺ enter នៅលើ keyboard យើង key enter នេះ enter មួយនេះគឺសម្រាប់ចុះបន្ទាត់នៅក្នុង word ហ្នឹងហើយ backspace ខ្ញុំប្រាប់ហើយ backspace គឺអាមួយនេះណារូបបែបចេះហើយនៅក្នុង computer ខ្លះសរសេរថា backspace តែម្ដង computer ខ្លះដាក់ខ្វែងអញ្ចឹងអញ្ចឹងគឺសម្រាប់លុបម្ដងមួយអក្សរហើយ delete សម្រាប់លុបម្ដងច្រើនអក្សរលុបម្ដងមួយអក្សរមិនឧទាហរណ៍ខ្ញុំចូល word ខ្ញុំសរសេរអញ្ចឹងបើខ្ញុំ backspace គឺវាលុបតែមួយឯងហ៎តែបើខ្ញុំ delete លុះត្រាណាតែយើងចុច control បូកជាមួយអក្សរ A សិនចុចទាំងពីរហ្នឹងតែម្ដងហើយវា select សិនមកយើងអាច delete បានអញ្ចឹងឯង delete មិនការទេមើលហ៎ខ្ញុំចង់ចុច delete ណាអត់ទៅទេតោះតែ control A control A ណាគឺវានឹងធ្វើការ select នេះហើយចុច delete បានអឺមួយទៀតគឺ n គឺជា cursor មួយសម្រាប់ឲ្យវាមកទំព័រក្រោមបំផុតឧទាហរណ៍យើងកំពុងតែវាយនៅលើលើអញ្ចឹងបើយើងចង់ឲ្យវាចុះក្រោមបំផុតយើងចុច n នេះ n នេះណាអាហ្នឹងវាគ្មានប្រយោជន៍ទេសម្រាប់នេះទេសម្រាប់អត្ថបទច្រើនណាវាមកក្រោមបំផុតពេលយើងលេងនេះក៏បានដែរពេលយើងលេងអ៊ីនធឺណិតក៏វាមានប្រយោជន៍ដែរសម្រាប់ការប្រើនៅ n ហ្នឹងនេះឧទាហរណ៍យើងកំពុងតែ search អញ្ចឹងណាយើងចង់ឲ្យវាទៅលើគឺយើងចុច n ឡើងទៅខាងលើសំទោសចុចn ចុះមកវានឹងចុះមកខាងក្រោមផេកខាងក្រោមហ្នឹងពេលខ្ញុំចុច n ណាវារត់មកខាងក្រោមពេលខ្ញុំចុច up ផេក up ផេក down ហ្នឹងវាឡើងទៅលើវិញផេក up គឺបានន័យថាឡើងទៅលើផេក down គឺមានន័យថាចុះក្រោម n គឺបានន័យថាទីហោះយើងនៅលើអញ្ចឹងពេលចុច n គឺបន្តក្រោមផុតតែម្ដងណាហេ home គឺឡើងទៅលើវិញ n គឺចុះមកក្រោមចឹងឲ្យស្គាល់អាហ្នឹងណាហើយ peg down គឺចុះម្ដងមក peg អ្វីដែលយើងមើលឃើញហ្នឹងគេហៅថាមក peg នេះឥឡូវយើងមើលឃើញតែផ្ទាល់ហ្នឹងបើយើងឡើងទៅលើមួយវានឹងឃើញតែមកផ្ទាល់ហ្នឹងនេះផ្ទាល់នេះឡើងទៅលើមួយវានឹងឃើញត្រឹមវិញ្ញាសាបាឡុងហ្នឹងទៀតណាមក peg ហ្នឹងអឺមក screen និយាយទៅអា peg down ហ្នឹងឡើងម្ដងមក screen ចុះម្ដងមក screen ហ្នឹងអូខេហើយអឺ num lock ហ្នឹងគឺជាអត់មានទេនៅក្នុងកុំព្យូទ័រពួកយើងមួយចំនួនគឺគ្មាន num lock ទេដោយសារយើងអត់ប្រើនៅលើ desktop ទេយើងប្រើ laptop អត់មាន num lock ទេ print screen នេះគឺបើតង់វាខ្ញុំប្រាប់ល្ងាចមិញហើយគឺអសពីអឺនេះ p r s t ជួនភាគច្រើនវានៅខាងលើអានទីអានេះវានៅខាងក្រោមទីហៀងនេះណាបើកុំព្យូទ័រផ្សេងផ្សេងទៀតនៅជ្រុងខាងលើនៅលើ backspace នេះអញ្ចឹងអាហ្នឹងគឺសម្រាប់ print រូបភាពអីឧទាហរណ៍ខ្ញុំ print screen អញ្ចឹងឥឡូវខ្ញុំចុច print screen នឹងមួយខ្ញុំចូលទៅកាន់ word មកហើយខ្ញុំ control v នេះ control អក្សរ v វាហ្នឹងចាំតែខ្ញុំបិទវាសិនមើលណាខ្ញុំចុច control អក្សរ v វានឹងច្រឡងមកខ្ញុំបន្តបានពីងផងឥឡូវខ្ញុំទៅ print screen នៅកន្លែងណាមួយទីហោះខ្ញុំចង់បង្ហាញអញ្ចឹងខ្ញុំចុច print screen បើចង់ print screen មិនហ្នឹងណាហើយយើងចូលមកកន្លែងណាក៏បានណាឲ្យតែអាច control v បានអញ្ចឹងម៉ៅស្ដាំឬមកគេ control v ក៏បានដែរយកពាក្យថា hey print screen អត់ខាតទេចាំតិចជាប់អីហ្នឹងអឺ print screen ម្ដងទៀត Yahoo
ហើយវាជាប់ជាមួយ print screen នេះដែរខ្ញុំបិទនេះចោលសិនចុចតែម្ដងទៅវាគឺអាចពេញបានហ្នឹងតែនេះវាជាប់អីវាអាយ៉ាទៅដល់ណាអឺ print screen ឱកាសអ្នកទាំងគ្នាប្រើវិធីសាស្ត្រមួយទៀតស្អាតជាងហើយគ្រប់កុំព្យូទ័រមានទាំងអស់ snip ping tool មកមិញខ្ញុំនេកាទៅដល់ពេលថ្ងៃហ្នឹងវាអត់ដានេះ snip ping tool គឺសម្រាប់ print screen ដែរយើងចង់កាត់នៅកន្លែងណាក៏បានទីហោះយើងវាយនេះយកម៉ៅមកចុចនៅកន្លែង start ហើយវាយពាក្យថា snip វាយថា snip តបន្តិចមកវាចេញ snip ping tool មកហើយវាចេញមកសុំយកអារូកត្រៃនេះមកហើយយើងចង់កាត់កន្លែងណាយើងកាត់កន្លែងហ្នឹងទីហោះចង់កាត់ប្រព័ន្ធហ្នឹងគឺកាត់ប៉ុណ្ណឹងមកអូខេហើយវាឲ្យយើង save រហូតប៊ូតុង save នេះប៊ូតុង save នេះណានេះគឺ save snip ហ្នឹងឯងរូបដូចថានេះហ្នឹងចុច save វាមកឲ្យដាក់នៅកន្លែងណា desktop ហើយ save មកអញ្ចឹងយើងទៅបើក desktop យើងនឹងមើលឃើញនៅប៊ូតុង save របស់យើងនេះញ៉ា snipping tool ហ្នឹងអញ្ចឹងអាចផ្ញើហ្នឹងចាប់ទាញវាមកតម្លាក់ចូលនៅក្នុងចាប់ my sphere ជាប់នោះតម្លាក់វាចូលនៅក្នុងក្រុមរបស់យើងតែម្ដងណាហើយ send ទៅឬមួយក៏យើងអត់ចឹងយើងចុចកន្លែងនេះហើយយើងចូលនៅលើ desktop យើងរកអារូបដែលយើងបាន snip ping ទុកមិញហ្នឹងទៅណារូបមិញហ្នឹងនេះចុចលើវាហើយ open ទៅវានឹងទៅតែម្ដងនេះគឺវិធីដើម្បីថតអាហ្នឹងណាហើយមួយទៀតខ្ញុំបញ្យល់តាក់ទងមួយកលិះផ្សេងផ្សេងបន្ថែមសិនអឺ sip also e cap lock tab នេះ tab គឺសម្រាប់ទៅមុខម្ដងឲ្យវាវែងវែងឧទាហរណ៍យើងកំពុងតវាយអញ្ចឹងយើងចុច tab គឺវានឹងរត់មកមុខឆ្ងាយតិចឃើញទេចុច tab មក tab អញ្ចឹង tab ហ្នឹងគឺសម្រាប់ចូលបន្ទាត់ដូចអក្សរទៅមុខទៅអីហ្នឹងវាបានច្រើនយ៉ាងដក clear ដក clear បានខ្លីខ្លីឯង space ហ្នឹងណា tab គ្រប់ចុច tab យ៉ាងដឹងហើយគឺខ្ញុំប្រាប់ល្ងាចមិញឲ្យម្ដងណាតែអាចមានអ្នកខ្លះអត់ដឹងទៀតនេះណា tab មួយនេះហើយមួយទៀតនោះគឺ shift shift ហ្នឹងភាគច្រើនយើងប្រើវាសម្ដីសរសេរអក្សរធំឧទាហរណ៍ថាយើងសរសេរទៅអក្សរយើងតូចទេនេះអក្សរ y អក្សរ k តូចយើងអាចប្រើជម្រើស2 cap lock ឬអក្សរធំទាំងអស់ណាធំទាំងអស់ចុចដក cap lock ចេញវិញនេះអា cap lock នេះណា cap lock ហ្នឹងគឺអក្សរធំទាំងអស់ដោះវាចេញវិញគឺចេញអក្សរវាអក្សរ l នេះវាអក្សរ l គឺតូចទាំងអស់ឃើញទេខ្ញុំដាក់វាវិញវាអក្សរ l គឺធំធំទាំងអស់តែម្ដងអញ្ចឹងបើចង់ឲ្យធំមួយតូចមួយគឺប្រើ shift នៅក្នុងហ្វុនអង់គ្លេសទីហោះយើងចុចអក្សរ l តូចបើយើងចង់ឲ្យធំគឺចុច shift មួយចាំចុចអក្សរ l មកហើយវានឹងរត់មកតូចវិញហើយពីព្រោះ shift ហ្នឹងប្រើបានតែម្ដងឯងយើងចុចម្ដងគឺធំហើយចុចសក្តៅគឺវាតូចឯងនេះគឺ shift ហើយមួយវិញទៀតនោះគឺយើងមាន space bar space bar ខ្ញុំប្រាប់មិញហ្នឹងហើយ space bar គឺសម្រាប់អង្កលទៅអង្កលទៅមុខម្ដងមួយម្ដងមួយនេះ space bar នេះអ្វីយ៉ាងគេនេះឃើញទេហើយយើងវាអក្សរ L ចាំបានធំ cap lock ក៏បាន shift ក៏បានបធំតែមួយទេព្រោះតែ shift បានហើយ cap lock ហ្នឹងកណ្ដីវាអក្សរធំច្រើនអូខេរួចហើយហើយអឺចូលមកដល់ escape escape ហ្នឹងគឺសម្រាប់ពេលដែលវាគាំងវាអីវាជាប់អីនៅហ្នឹងធ្វើអត់ចេញដាក់រូបដាក់អីទៅយើងចាច់
escape មកដើម្បីឲ្យវាចេញវិញឧទាហរណ៍អញ្ចឹងយើងចុច escape មកគឺវានឹងធម្មតាវិញហើយអានេះគឺអានេះជាប់គាំងអីជាប់ទាញទៅវាដោយមកទាញទៅដោយមកឧទាហរណ៍ចេះគូររូបចេះមួយណាគូររូបអញ្ចឹងហើយទាញទៅវាចុះឡើងអញ្ចឹងយើងចុច escape មកគឺវានឹងត្រឡប់មកដើមវិញហើយដល់ណាបាត់អញ្ចឹងអញ្ចឹងអា escape នេះពួកយើងមិនទាន់ចេះប្រើទេទុកវាចោលសិនចុះវាអត់ទាន់ជួបសម្រាប់បំបត្តិចោលនៅបញ្ហានៅរាល់បញ្ជីអីទាំងអស់ណាអញ្ចឹងនៅពេលដែលយើងធ្វើការងារអីឧទាហរណ៍យើងដាក់យើងចុច control មើលណាយើងចុច control យើងចុច alt យើងចុច shift អញ្ចឹងហើយយើងមកវាយចុច cap lock អីចឹងយើងមកវាយ copy ឃើញវាអត់ចេញអីណាអញ្ចឹងឧទាហរណ៍ខ្ញុំចុចអញ្ចឹងខ្ញុំច្រឡំដៃហើយគឺយើងអាចចុច escape មួយមកគឺរលាយអស់ហ្នឹងឃើញទាំងអស់ហ្នឹងគឺទៅទាំងអស់អញ្ចឹង escape មួយហ្នឹងគឺសម្រាប់រំលាយអ្វីដែលយើងបានចុចហ្នឹងចោលទាំងអស់ដែរហើយករណីគាំងរូបភាពគាំងអីក៏ប្រើ escape ហ្នឹងដែរអស់ហើយអញ្ចឹងខ្ញុំសូមបញ្យលបន្ថែមទៀតនៅក្នុងនេះម្ដងទៀតណានេះខ្ញុំបញ្យលតើតើជាមួយនឹងអក្សរប៉ុណ្ណឹងគឺអាចថាបានហើយនៅមួយទៀតគឺក្តារចុចភាសាខ្មែរមួយទៀតក្តារចុចភាសាខ្មែរអ្នកទាំងអស់គ្នាអាចនឹងមិនទាន់ចេះអ្នកមួយចំនួនគឺអីយ៉ាទៅវាយ typing ណានេះណោះវិញkeyboard layout នៅទីណាទេហើយជាមិនមានទេនៅក្នុង computer នេះប៉ុន្តែខ្ញុំបានដាក់ឲ្យអ្នកទាំងអស់គ្នានៅក្នុងនេះ keyboard layout មានណាអូខេអញ្ចឹងបើសិនជាយើងចង់វាយអក្សរខ្មែរណាមួយនៅក្នុងនេះសុំមើលអានេះសិននេះមើលផ្នែកមួយនេះសិនណាផ្នែកនេះបើយើងចង់វាយគឺយើងត្រូវស្គាល់ឆ្លាស់គឺមួយណាសិនឆ្លាស់គឺ R ខាងស្ដាំ R G R នេះណាហើយបើសិនជាកុំព្យូទ័រអ្នកនរគ្នា font អង់គ្លេសទេមិនខ្វល់ទេគឺនៅជាប់ space ហ្នឹងតែម្ដងហ្នឹងគឺឆ្លាស់ហើយ font ភាសាអ្នកខ្លះអក្សរកូរ៉េអក្សរជប៉ុនអីហ្នឹងតែកុំព្យូទ័ររបស់ជនជាតិអញ្ចឹងវាអញ្ចឹងហើយយើងមាន standard អន្តរជាតិតែម្ដងបងអន្តរជាតិគឺអញ្ចឹងហ្នឹងអញ្ចឹងអាហ្នឹងគឺឆ្លាស់ហើយបដូគឺ shift មាន2នេះឆ្វេងស្ដាំ6ណាក៏បានដែរនេះ1ហើយណាងនេះ1ទៀតចំណាយធម្មតាមានន័យថាមិនចុចអីទាំងអស់គឺចុចធម្មតាទៅហ្នឹងណាអញ្ចឹងបើចង់វាយអក្សរកគឺកស្ថិតនៅផ្នែកមួយនេះផ្នែកធម្មតានេះកនេះផ្នែកធម្មតាអញ្ចឹងចុចតែអក្សរ K ហ្នឹងទៅវាចេញអក្សរកហើយហ្នឹងណាបើសិនជាចង់បានវាយអក្សរនេះកអញ្ចឹងកគឺចុចឃើញជ្រុងករបស់ជ្រុងកគឺនៅខាងលើខាងស្ដាំខាងលើនេះកអញ្ចឹងគេប្រាប់ថាបើនៅស្ដាំខាងលើគឺចុចបដូមួយអញ្ចឹងចុចបដូខាងណាក៏បានដែរហើយចុចអក្សរ K ហ្នឹងវានឹងចេញអក្សរកហើយសួរថាអានេះអាឡៃអក្សរមួយហ្នឹងមានប្រមាណអក្សរអត់គឺមានតែ3ទេមានកកហើយនៅអក្សរ K អត់មានអាទី4ទេអាទី4នេះមានតែប្រមាណអក្សរទេនេះមាន I ឬអីនេះថាជា10 font 10 keyboard ទេគ្រាប់ចុចហ្នឹងតែមាននេះក្រៅពីហ្នឹងអត់មានទេអញ្ចឹងអត់ប្រើឆ្លាស់នេះទេឆ្លាស់នេះមិនសូវប្រើប្រមាណទេប្រើតែអក្សរនេះស្អែឬអីអោលឹអ៊ូអីនេះទាំងអស់ហ្នឹងសុទ្ធតែប្រើហើយអ្នកចុច2ដសួរហ្នឹងរះ2ហ្នឹងហើយនឹងសញ្ញាយុវលៈបន្ទុចុច2ហ្នឹងរបៀបវារៈហ្នឹងអារៈចុច2ហ្នឹងហ្នឹងគឺអល់ហើយនឹងបន្ទាប់2ហ្នឹងតោះហ្នឹងណាគឺសម្រាប់ប្រើ keyboard ខ្មែរអញ្ចឹង keyboard វាមាន4ជ្រុងម្ដងទៀតណា
មាន4ជ្រុងបើសិនជាចង់បានជ្រុងខាងលើទីហោះខ្ញុំចង់បានឲ្យនេះអាចឲ្យនេះគឺវានៅជ្រុងខាងលើអញ្ចឹងជ្រុងខាងលើគេប្រាប់ថាចុចឆ្លាស់អញ្ចឹងនេះសុំយកដៃចុចឆ្លាស់នេះមួយហើយចាំចុច O គឺវានឹងចេញស្រាក់ឲ្យនេះខ្ញុំបង្ហាញឲ្យមើល on screen keyboard សិនដើម្បីយក keyboard មកបង្ហាញតែម្ដងមើលហើយខ្ញុំដូរ font អង្គមកខ្មែរសិនខ្ញុំដាក់ឲ្យធំហើយខ្ញុំយក font online របៀបរើ font ណាយកតែរើ font ទៀតចូលមកហ្នឹងមកឬ font online គឺអក្សរឆ្លាក់ font បាត់ដំបងគឺអក្សរធម្មតាអញ្ចឹងយកមួយណាយកចុះនេះឲ្យគឺចុច L ហើយនឹង O នេះ O តែដោយសារវាចុចទៅវាឲ្យមកម្ដងនេះ O ចេញនៅណាណៃណោះអឺមើលណាខ្ញុំចុច L ហើយនឹង O ឃើញវាចេញឲ្យទេស្អាវអោហើយអូមើលតែខ្លួនឯងទៅហើយមួយទៀតនោះគឺអឺយើងចង់បានអក្សរធម្មតាអក្សរធម្មតាគឺនៅជ្រុងខាងដើមជើងខាងក្រោមស្ដាប់ឲ្យច្បាស់ណានេះអ្នកខ្លះមើលចឹងអត់ចេះមើលទៀតអញ្ចឹងបានន័យថាវាមាន4ជ្រុងបាទជ្រុងខាងស្ដាំជើងខាងក្រោមឧទាហរណ៍នេះអក្សរផនេះអាហ្នឹងឲ្យចុចធម្មតាអញ្ចឹងគាត់ចុចអក្សរ P មកវាចេញអក្សរអក្សរផហើយប៉ុន្តែតើតហ្វុនហ្នឹងជាហ្វុនខ្មែរសិនមើលណានេះហ្វុនហ្នឹងហ្វុនខ្មែរនេះមើលណាហ្វុនខ្មែរបើហ្វុនអង់គ្លេសចុចក៏អត់ចេញដែរចេញតែអង់គ្លេសហ្នឹងអញ្ចឹងសូមដាក់វាជាហ្វុនខ្មែរសិនហើយចុចអក្សរ P មកទីផនេះទីខាងផហើយនេះអក្សរ P ហើយចង់បានអាហ្នឹងយកមកមើលដែរអាចយកមកចុចបាននេះចុច Y ថា on screen keyboard នេះវាយតែ on មកវាចេញមកហើយចុចទៅឃើញវា load មកបើយើងឈរនៅលើអង់គ្លេសវាចេញអង់គ្លេសឈរលើខ្មែរវាចេញទៅជាខ្មែរអញ្ចឹងយើងឃើញអក្សរណាមើលមិនឃើញអាចអឺតមើលបានហើយចុច shift 1វាដូរអក្សរកញ្ញាដូរអក្សរទៅជាអក្សរតវិញដក shift នោះវិញទៅជាអក្សរតវិញហើយមិនតឲ្យតអីហ្នឹងអានឹងដោយសាររវាអញ្ចឹងគឺក្បួនច្បាប់វាអញ្ចឹងនេះអានេះគឺអសធីមិនហ្នឹងណាបើយើងចុច shift វាទៅជាតនេះចុច shift ណា shift គឺគ្រាប់បដូរហ្នឹងឯងហើយបើយើងអត់ចុចទេគឺវាតហ្នឹងឯងហើយបើវានៅ font អង់គ្លេសគឺវាអសធីហ្នឹងឯងអញ្ចឹងត្រូវមើលអញ្ចឹងបិញចេះវាយណាខ្លាចណាស់ខ្លះគឺអត់ចេះមើល keyboard អត់យល់តែម្ដងចឹងខ្ញុំបរៀនឲ្យមើល keyboard ឲ្យច្បាស់ក្នុងមួយវីដេអូនេះណាខ្លីខ្លីអឺអស់ហើយមើល keyboard ប៉ុណ្ណឹងអាចវាយបានហើយណាហើយព្យាយាមតន្ទិញតែខ្លួនឯងថាអក្សរណានៅកន្លែងណាអក្សរណានៅកន្លែងណាអូនៅមួយទៀតករណីវាយអក្សរដែលមានឧទាហរណ៍ពាក្យ C អង់គ្លេសអឺសំទោសខ្មែរគឺ C គឺយើងវាយទៅតាមការបង្កប់អញ្ចឹងសត្រូវសាប់សូដល់សអ៊ី C មិនមែនសដល់សអីសអូអីណាឃើញវារត់ទេសដល់សអីដល់សអូឃើញរត់ទេអត់នៅចាំទេអញ្ចឹងសដាក់ត្រីស័ព្ទអញ្ចឹងត្រីស័ព្ទនៅកន្លែងណានេះត្រីស័ព្ទចុចធម្មតានៅក្បែរបដូរឡាយសញ្ញាសួរហ្នឹងស្លាស់កាត់មកក្រោមអញ្ចឹងនេះអញ្ចឹងចុចអាហ្នឹងមកចេញត្រីស័ព្ទហើយដាក់សអីមកអញ្ចឹងសអីនៅកន្លែងណាទៅមើលទៀតនេះសអីហ่ะចុចអីគេនៅខាងលើហ្នឹងជ្រុងខាងលើគឺចុចស៊ីតជ្រុងខាងក្រោមនេះគឺចុច
ធម្មតាចុចខាងលើនេះចុចឆ្លាស់ត្បៃនឹងទេអ្នកខ្លះក៏អត់ចាំអញ្ចឹងខ្ញុំរំអិតដែរណាចុចខាងក្រោមចុចធម្មតាចុចខាងលើចុចស៊ីប1ខាងណាក៏បានដែរស៊ីបមាន2នេះស៊ីបនឹងគឺបដូរហ្នឹងណាស៊ីបណាហើយចំណាយជ្រុងខាងនេះនេះជ្រុងខាងលើខាងលើខាងឆ្វេងនេះគឺចុចឆ្លាស់ខាងស្ដាំអញ្ចឹងស្អីមិញហ្នឹងគឺនៅចុចស៊ីប1ហើយអក្សរ I អញ្ចឹងចុចស៊ីប1អក្សរ I មកខាងណាក៏បានដែរគេបញ្ចេញ C ចឹងណាអាហ្នឹងគឺប្រើជាមួយរស័ព្ទពេលខ្លះក៏អញ្ចឹងដែរប៉ៃបបៃមែននេះចង់វាយប៉ៃគឺបសម្រាប់ពីបដាក់ស្អីប៉ៃហេបសម្រាប់ពីបដាក់ស្អីប៉ៃយ៉ាត់ដាក់បសម្រាប់ពីសំទោបបដាក់ស្អីសអុអត់ចេញទេបដាក់សអុស្អីក៏អត់ចេញដែរឃើញហេគេវាយទៅតាមការប្រកបប៉ៃអញ្ចឹងពាក្យដែលប្របាក់វាយគឺមានតែពួកពាក្យហ្នឹងទេពាក្យអដែលប្រើជាមួយសញ្ញោសញ្ញាហើយនឹងបតក2ហ្នឹងអូខេពាក្យពតទាំងអស់ហ្នឹងគឺសុំវាយទៅតាមហ្នឹងតែបើពាក្យសាមញ្ញធម្មតាគឺអត់ប្របាក់អីទេដូចជាអក្រវ៉ាត់អីចឹងក្រវសម្រាប់ពីពតវស្អាតសក់មួយវ៉ាត់គឺធម្មតាអករណីដែលយើងចង់វាយអក្សរនេះគឺទៀតវាយស្ត្រីអញ្ចឹងយើងវាយអក្សរសហើយដាក់ជើងរហើយដាក់ជើងម្ដងទៀតដហើយដាក់ស្រអីឬមួយក៏យើងវាយសជើងដហើយដាក់ជើងម្ដងទៀតដាក់ជើងគឺនេះណាប្រយ័ត្នតើដាក់ជើងឲ្យឃើញនេះដាក់ជើងហ่ะចុចអក្សរជេគឺដាក់ជើងនេះអក្សរជេហ្នឹងគឺសម្រាប់ដាក់ជើងហើយដក clear គឺចុចស៊ីបហើយនឹង space ទៅវាយ typing ថ្ងៃមុនខ្ញុំបរៀនសាលាឲ្យវាយ typing ហ្នឹងដឹងហើយណាគឺចុចស៊ីបហើយ space ទាំងពីរបានដក clear បានមិនមែនតែមួយទេណាអញ្ចឹងដាក់ជើងរមកហើយដាក់ស្អីទៅវាសូវស្រត្រៃពេញចុចខ្ញុំចុចអានេះទៅគាត់ដក clear ទៅគេអត់នេះចាំមើលមើលណាខ្ញុំចុចទៅអត់ទៅទេតោះខ្ញុំចុច shift ហើយ space គេមកទៅឯង shift space shift space ទាំងពីរតែម្ដងណាចុចទាំងពីរផ្ទួនគ្នាវានឹងទៅមកឯងអញ្ចឹងដក clear តែបើអង់គ្លេសបើយើងដូរមកអង់គ្លេសវិញគឺចុចតែ shift អត់វាទៅដែរតែខ្មែរអត់ទៅទេខ្ញុំចាំអានឹងផងអូខេអញ្ចឹងទៅមើលមូលដ្ឋាននេះទាំងអស់គ្នាសម្រាប់អ្នកដែលអឺថ្មីថ្មោងតែម្ដងថ្មីចាស់គឺត្រូវតែមើលវាសិនមិនអាចធ្វើទៅកើតអញ្ចឹងឯងអ្នកនរគ្នាតាមអ្នកដែលចេះវាយហើយខ្លះមិនតាន់ទេត្រង់ចំណុច keyboard ខ្ញុំបានប្រាប់អស់ហើយការវាយនេះវាយអក្សរដក clear នេះគឺអូខេអស់ហើយណាអញ្ចឹងទៅវាយតែព្យាយាមវាយបឋមទៀតដល់ខ្លួនឯងហើយខ្ញុំមើលស្អីដែលខ្វះខាតបត់ចូលឲ្យហើយអូខេអញ្ចឹងខ្ញុំប្រាប់មួយទៀតសម្រាប់នេះមិញមិញគឺផ្លេចប្រាប់នេះដូហ្វុនណាដូហ្វុនគឺអាចចុចនៅផ្សតខាត់បានគឺអាស៊ីតបូកជាមួយនឹងអាខាងអាខាងឆ្វេងណាអាខាងឆ្វេងមិនសេទេណាគឺបដូហ្វុនហ្នឹងឯងអញ្ចឹងអចុច shift ហើយនឹងអាឆ្វេងនេះគឺបដូហ្វុនឃើញទេហ្វុននេះវាបដូមកនេះខ្មែរអង់គ្លេសខ្មែរអង់គ្លេសឬមកក៏យើងចុចកន្លែងហ្នឹងម្ដងក៏បានហើយទៅទៅដូចគ្នាអញ្ចឹងគឺអាចបដូហ្វុនមកនេះពីវាយអង់គ្លេសយកអង់គ្លេស
វាវាយខ្មែរយកខ្មែរប៉ុន្តែកុំវាយអង់គ្លេសហើយកន្លែងនេះហ្វុនខ្មែរគឺវាទៅចេញអង់គ្លេសដែរហ្នឹងតើតែយើងលើហ្វុនខ្មែរបើយើងអាចប្រើហ្វុនខ្មែរបានហើយហ្វុនខ្មែររបស់យើងមានតែ2ទេសុំមើលណាខ្មែរហ្វុនខ្មែរមានតែ2ទេដែលខ្ញុំឲ្យអ្នកនរគ្នាប្រើគឺមានខ្មែរ OOS Moonlight ប្រើអក្សរឆ្លាក់ហើយនឹងខ្មែរ OOS បាត់ដបមួយទៀតអឺខ្ញុំ copy ខ្មែរ OOS បាត់ដបចឹងបាត់ដបនេះគឺសម្រាប់ប្រើអក្សរដែលជាអក្សរធម្មតាជាអក្សរនេះខ្លឹមសារហើយនេះគឺចំណងជើងណាចឹងចំណងជើងប្រានេះខ្លឹមសារប្រាក្រមនេះថាប៉ុណ្្នឹងទេតើយើងត្រូវប្រាហើយដើម្បីធ្វើម៉េចបានបានហ្វុនហ្នឹងគឺអ្នកនរអស់គ្នាយកម៉ៅមកចុចនៅកន្លែងនេះយកម៉ៅមកចុចនៅកន្លែងនេះហើយអូសរឿមើលអក្សរហ្នឹងហ្វុនហ្នឹងតាមមានហ្វុនហ្នឹងអត់ហើយអ្នកខ្លះអូសមកងាយចេញទៀតគឺសុំ copy តែម្ដងទៅ Ctrl C ហើយចូលមកកន្លែងហ្នឹង Ctrl V តែម្ដងទៅហើយ Enter មកអាចវាយបានហើយដូរហ្វុនវាទៅជាខ្មែរសិនហើយអ្នកនរអស់នេះវាយកមកឃើញទេខមកកខងចឆជឈញដអូខេអញ្ចឹងយើងនឹងអាចវាយបានហ្វុនខ្មែរមូលាយនេះអូខេអឺនៅពេលយើងចង់បានបាត់ដបងវិញធ្វើដូចគ្នា copy ឬមួយក៏វាយក៏បានដែរចូលមកកន្លែងហ្នឹងហើយ control V មកផាសវាទៅវាខុសឈ្មោះបាត់ដបងវាយមិនត្រូវបាត់ដំបងគេសរសេរត្រឹមតែនេះបាត់តាមបាងមែនដំបងឯងបាត់ដំបាងអសអេវិញយើងវាយអសអេត្រូវវាអាចឲ្យ copy បានដែរយើងគ្រាន់តែវាយវាយល្អយើងវាយវិញអញ្ចឹងខ្ញុំគាត់ចង់ប្រាប់ថាអញ្ចឹងគ្រាន់តែវាយបន្តិចមកវាចេញមកឯងខ្មែរ OS បាត់វាយបានតែបាត់ប្រហែលហ្នឹងអ្នកនរគ្នា enter មកវានឹងចេញបាត់ដំបងពេញលេងឲ្យតែម្ដងឯងបាត់ដំបងតែបើថាវាយឲ្យមិនចេញទៀតអ្នកនរគ្នា copy វាយដូចខ្ញុំអញ្ចឹង copy មកដាក់ចូលប្លោះហ្នឹងទៅវានឹងត្រូវខ្មែរឲ្យបាត់ដំបងឯងអញ្ចឹងពេលវាយអសដូហ្វុនមកខ្មែរវាយអសកញ៉េខកខងចវាយអសធម្មតាប្រើតែពីហ្វុនហ្នឹងទេឥឡូវអញ្ចឹងមានមូលដ្ឋានក្នុងការវាយហ្នឹងហើយហើយចង់បដូរពណ៌បដូរអសលើក្រោយទេអាចអា2នេះខ្ញុំចង់ដាក់វាអសឆ្លាក់អាបីនេះចង់ដាក់វាអសឆ្លាក់អញ្ចឹងយើងចូលនៅកន្លែងហ្នឹងពេលយើងរើសម្ដងហើយវានៅលើលើហ្នឹងទេនេះមូលឡាយមានហ្នឹងណាទៅឆ្លាក់ហើយកនេះក៏ខ្ញុំដាក់វាទៅឆ្លាក់ដែរស្លេចពីលើវាណាដើម្បីស្លេចពីលើវាគឺយកម៉ៅចុចឲ្យជាប់ចុចម៉ៅឆ្វេងឲ្យជាប់ហើយអង្កលអាផេតហ្នឹងមកបន្តិចអង្កលអានេះហ្នឹងណាអង្កលអាថាត់ផេតខ្ញុំប្រាប់ល្ងាចមិញអាផ្ទាំងវាក្រុមគេបំផុតចាថាត់ផេតណាកន្លែងផ្ទាំងវាយើងអូសម៉ៅចុះឡើងចុះឡើងនេះកន្លែងហ្នឹងគឺ
កាលវាបន្តិចមកគឺយើងអាចដូរវាបានហើយដូរហ្វុនទៅហ្វុនណាដែលយើងចង់បានវិញទៅតែប៉ុណ្ណឹងទេអូខេអញ្ចឹងវីដេអូនេះខ្ញុំធ្វើប៉ុណ្ណឹងហើយទីទៀតខ្ញុំដាក់លំហាត់មួយឲ្យធ្វើណាសម្រាប់មូលដ្ឋានអានគឺខ្ញុំបង្ហាញវាប៉ុណ្ណឹងហើយទីទៀតយើងចូលលំហាត់មួយទៀត